សួស្តីបងប្អូនឥឡូវយើងឈានដល់លំហាត់លេខ6ហើយនៅក្នុងមេរៀនកន្សោមបេក្ខនិតសម្រាប់បងប្អូនថ្នាក់ទី7អញ្ចឹងលំហាត់លេខ6នេះគឺចូលដល់យើងការកណនាហើយកណនាកន្សោមបេក្ខនិតដែលមានតួដូចគ្នាកន្សោមបេក្ខនិតដែលមានតួដូចគ្នាតួដូចគ្នាហ្នឹងចង់និយាយទៅលើតួអថេសំដៅទៅលើអថេដូចគ្នានេះអថេដូចគ្នាអញ្ចឹងគេបូកយ៉ាងម៉េចគេបូកយ៉ាងម៉េចគេដកយ៉ាងម៉េចណាគុណយ៉ាងម៉េចមានបូកដកគុណណាអញ្ចឹងចូលរួមធ្វើទាំងអស់គ្នាតោះបងចាប់ដើមណាដាក់ចម្លើយមកតើចឹងយើងដាក់ 3x បូក 7x ណា 3x បូក 7x តើគេបូកបែបម៉េចណាបងប្រកាសជាឆ្ងល់ហើយមិនដឹងថាគេបូកបែបម៉េចទេអញ្ចឹងដើម្បីបូកគេមានរូបមន្តមួយរូបមន្តដើម្បីបូកគេដាក់ជាផលគុណកតារូបមន្តជាផលគុណកតាគេមានរូបមន្តចេះរូបមន្តax បូកឬក៏ដកឥឡូវតាក់តងលំហាត់ហ្នឹងវាបូកឬគ្រូប្រើរូបមន្តបូកបូក 3x អញ្ចឹងគេអាចយក x ជាកតាគេយក x ជាកតាអញ្ចឹង x ដូចគ្នា x ដូចគ្នាមើលអថេ x ដូចគ្នាថេ x អថេ x ដូចគ្នាគេយកអាចយកអថេ x នេះដាក់ជាកតារួមអញ្ចឹងកាលណាគេយក x ហើយ x នេះចេញគឺនៅសល់តែ a បូក b ហ្នឹងរូបមន្តដែលយើងត្រូវចាំរូបមន្តវាមើលទម្រង់រូបមន្តអញ្ចឹងយើងប្រើតាមរូបមន្តហ្នឹងx ដូចគ្នាគេយក x ចេញនៅសល់តែ a នេះកាលណាគេយក x មកដាក់មុខ x ដាក់មុខចឹងអានេះនៅសល់ a អានេះសល់ b ចឹងញ៉ាបូកដែរអញ្ចឹងយើងប្រើតាមហ្នឹងណាអញ្ចឹងយើងធ្វើចឹងមកយក x អញ្ចឹងយើងអានេះ x ដូចគ្នាយើងធ្វើតាមមើលតាមអាហ្នឹងគឺសល់3បូកនឹង7ហើយ x ចឹងណាហើយបូកចូលគ្នាមកអាហ្នឹងបូកចូលគ្នាមក3បូក7នេះឃើញប្រមាណ3បូក7នេះឃើញប្រមាណ3បូក7ស្មើនឹង10អញ្ចឹងឃើញ10x អញ្ចឹងណាក្បួនមួយទៀតអ្នកខ្លះគេអត់ធ្វើតាមដាក់ជាផលគុណកតាអញ្ចឹងទេប៉ុន្តែអាហ្នឹងបានតែចំពោះលេខតូចលោកគ្រូធ្វើឲ្យយល់ហេតុអីចេះឧទាហរណ៍ថា 3x បូក 7x នឹងដដែលតែលោកគ្រូបំបែក 3x ហ្នឹងបានមកពីណា 3x ហ្នឹងគឺសំដៅទៅលើ x បូក x បូក x 3តួនេះ x បូក x បូក x 3តួហ្នឹងអាហ្នឹង 3x អាហ្នឹងចំណែកអានេះខាង 3x អាហ្នឹងខាង 3x មួយទៀត 7x ហ្នឹងគឺមានន័យថា x បូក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  x 7តួនេះ7តួ2 4 6 7តួអានេះ3តួអញ្ចឹងសរុបចូលគ្នាទៅបូកសរុបចូលគ្នាទៅ x បូក x 1 2 3 4រាប់ហ្នឹងរាប់ទៅបាន10តួអញ្ចឹងបាន 10x ខ្ញុំឡើយវាឃើញ 10x ឃើញ x 10តួ x 10តួគឺ 10x ហើយឃើញទេយើងធ្វើតាមនេះអានេះគេធ្វើបកស្រាយយល់តែបកស្រាយយល់ហ្នឹងបានតែចំពោះលេខតូចៗទេណាតោះចុះបើសិននិយាយមិនច្រើនទេបើសិនដាក់ថាត្រឹមអានេះ 20x បូក 30x អីចឹងបងប្អូននៅអង្គុយទៅសេរាយ x បូក x អីរហូត20តួអា 30x បូកជាមួយ 30x បូកសេ x អីរហូតដល់30តួចាំបូកចូលគ្នាអាហ្នឹងវាយូរអាហ្នឹងវាធ្វើចឹងវានេះចឹងគេបញ្យល់ឲ្យយើងយល់ថាហេតុអីបាន 10x ហ្នឹងណា 10x គឺដោយសារយើងពង្រាយវាចឹងពង្រាយវាចឹងមកនេះធ្វើឲ្យយល់ប៉ុន្តែក្នុងការកណនាលេខលឿនដល់ពេលយើងចេះទៅគឺយើងគិតមិនបាច់ខ្វល់អីច្រើនទេមិនបាច់ខ្វល់ច្រើនយើងបូកតែមេគុណនៅពីមុខអាលេខគេទៅសេ 3x ហើយx ហ្នឹងជាអថេជាអក្សរអាលេខ3នៅពីមុខណាអាលេខ3ហ្នឹងគេហៅថាមេគុណអាលេខ3ហ្នឹងណាអាលេខ3ហ្នឹងគេហៅថាមេគុណអញ្ចឹងកាលណាបូកកន្សោមបេក្ខនិតដែលមានតួអថេដូចគ្នាដែលមានអក្សរអថេដូចគ្នាគេបូកតែមេគុណបូកតែលេខមេគុណនោះបានហើយលេខមេគុណនៅមុខលេខប៉ុន្មានលេខ3អានេះលេខមេគុណវាលេខនៅមុខលេខប៉ុន្មានលេខ7អញ្ចឹងយក3បូក7ទៅឃើញ10ងាយអញ្ចឹងពេលអនុវត្តលំហាត់ជាក់ស្ដែងអានេះលោកគ្រូបញ្យល់ឲ្យយល់ទេប៉ុន្តែពេលធ្វើលំហាត់ជាក់ស្ដែងលំហាត់ហ្នឹងមិនបាច់ដាក់បាច់ខ្វល់លេខច្រើនទេអូនដាក់អញ្ចឹងបូកមេគុណ3បូក7បាន10សេ 10x នេះចម្លើយវាហើយស្រេចអញ្ចឹងណាអញ្ចឹងបូកកន្សោមបេក្ខនិតដែលមានតួដូចគ្នាគេបូកតែលេខមេគុណទេអូនណាបូកតែលេខមេគុណដាក់ជាផលគុណកតានេះបើចាំធ្វើតែអានេះធ្វើឲ្យយល់ថាហេតុអីបាន10
អាហ្នឹងគឺបូកមេគុណហ្នឹងហើយអាហ្នឹងដោយសារយកអាថេជាកតាហ្នឹងសល់តែមេគុណយើងបូកមេគុណ3បូកនេះដល់ពេលអានេះយើងគិតលឿនដល់ពេលយើងចេះស្ទាត់ទៅយើងគិតលឿនក៏លេខឃើញតែអាហ្នឹងបានតែអាថេដូចគ្នាលោកគ្រូបញ្ជាក់ប្រយ័ត្នថ្ងៃក្រោយគេដាក់លំហាត់ 3x បូក 7y ស្រាប់តែឃើញ 10x អីដែរអាហ្នឹងខុសណោះនិយាយគ្នាច្បាស់ណាអាហ្នឹងបានតែចំពោះតួអថេដូចគ្នាយើងអាចបូកមេគុណអញ្ចឹងណាអញ្ចឹងយល់អាហ្នឹងហ៎កាលណាយល់អាហ្នឹងលំហាត់ក្រោមដាក់ចម្លើយយកមកអូនដាក់ហ្នឹងដកក៏ដូចគ្នាដែរដកយើងធ្វើដកតែមេគុណដែរណានេះតុងខហ្នឹងដកអញ្ចឹងណា 2x ដក 5x អញ្ចឹងលោកគ្រូធ្វើតាមបែបដាក់ជាផលគុណកតាសិនកាលណាប្រធានលំហាត់ដកវារូបមន្តវាដកអានេះវាដកដែរអញ្ចឹងយើងធ្វើអញ្ចឹងយើងយក x ជាកតានៅសល់តែមេគុណ2ដក 5នេះជាកតា x អញ្ចឹងទូទាត់តែមេគុណអាហ្នឹងមេគុណវាណាអានេះមេគុណវា2អានេះមេគុណវា5យក2ដក 5 2ដក 5ឃើញបានឃើញដក 3អញ្ចឹង x អញ្ចឹងដល់ពេលយើងធ្វើលំហាត់អនុវត្តជាក់ស្ដែងក្នុងការប្រតិបត្តិយើងធ្វើលឿនអញ្ចឹងមិនបាច់ចាំខ្វល់ច្រើនទេ 2x ដក 5x ហ្នឹងមិនបាច់ចាំគិតជាកតាអីយើងដកមេគុណហ្នឹងហ្មងយកមេគុណយកគិតក្នុងចិត្តមកណាគិតក្នុងចិត្តមកលេខតូចអញ្ចឹងគិតនៅក្នុងចិត្តយក2ដក 5លេខ2នេះសញ្ញាបូកអានេះលេខ5 2ដក 5យកតែមេគុណតែលោកគ្រូបញ្ជាក់ទៀតអាហ្នឹងសម្លឹងមើលអថេដូចគ្នាសិនណាមើលអថេឲ្យឃើញឲ្យច្បាស់ថាអថេហ្នឹងវាដូចគ្នាអក្សរហ្នឹងដូចគ្នាអញ្ចឹងយើងទូទាត់តែមេគុណយក2ដក 5មក2ដក 5គិតឃើញបានក្នុងចិត្ត2ដក 5ឃើញដក 3ខ្លាចតែអូនអត់ចេះដកលេខខ្លាចដកលេខអត់ត្រូវលំហាត់ហ្នឹងតែដកលេខអត់ត្រូវគឺវាខុសអត់ចេះតែដកលេខលំហាត់ហ្នឹងអ្នកអត់ចេះធ្វើគឺដោយសារតែអ្នកអត់ចេះដកលេខហ្នឹងហ្មងណាដកលេខបូកដកចំនួនគុណ relative យក2ដក 5មិនចេះអញ្ចឹងដល់ពេលមិនចេះអញ្ចឹងទៅអាហ្នឹងគឺពិបាកធ្វើលំហាត់ងាយស្រួលទៅជាពិបាកអញ្ចឹងអាហ្នឹងអនុវត្តយើងធ្វើខ្លីៗងាយអញ្ចឹងមកណាមិនដែរអូនអាចធ្វើទៅមុខទៀតបានណាបូកហើយនឹងដកលោកគ្រូនិយាយស្ដាប់ក្នុងការបូកដកកន្សោមពេជ្រគណិតដែលមានតួដូចគ្នាគឺយើងបូកដកតែមេគុណអថេទុកដដែលស្ដាប់ហ៎បូកដកតែមេគុណបូកយើងបូកតែមេគុណអថេ x សរសេរអថេ x ដដែលចាំទុកដកយើងដកតែមេគុណអថេទុកដដែលប៉ុន្តែចំពោះចូលដល់ខ្ទង់កប្រមាណវិធីគុណចំពោះប្រមាណវិធីគុណឬក៏ចែកអានេះលំហាត់នេះវាមានតែគុណអញ្ចឹងយល់គុណមួយចែកក៏ដូចគ្នាដែរប្រមាណវិធីគុណហើយនឹងចែកយើងគុណទាំងអស់មេគុណគុណជាមួយមេគុណអថេគុណជាមួយនឹងអថេស្ដាប់ចាំនិយាយតាមលោកគ្រូដើម្បីគុណកន្សោមពេជ្រគណិតដែលមានតួដូចគ្នាគឺមេគុណគុណជាមួយមេគុណអថេគុណជាមួយនឹងអថេណោះអញ្ចឹងមេគុណមិននិយាយគ្នាហើយអាលេខដែលនៅមុខនេះលេខចំនួនថេនេះហៅថាមេគុណអានេះអថេហ្នឹងអាហ្នឹងចំនួនអថេអាហ្នឹងជាអក្សរហ្នឹងមេគុណគុណមេគុណអានេះមេគុណ3អានេះមេគុណ6 3គុណ6បាន18នេះឆ្ងល់បានលេខ18មកពីណាដល់ហើយគុណមេគុណដល់ពេលអថេគុណមួយអថេ x គុណមួយ x x គុណ x បានអីអូន a គុណ a បានអីយ៉ាអត់ចាហ្នឹង a គុណ a តិចបាន 2a a គុណ a បាន a ការ៉េណា a គុណ a បាន a ការ៉េខ្លួនឯងគុណខ្លួនឯងបានខ្លួនឯងនឹងការ៉េហើយណាបើគុណ3តួបើ a គុណ a គុណ a រហូតដល់3តួអាហ្នឹងបាន a គូបហ្នឹងណាអញ្ចឹងចេះហើយអញ្ចឹង x គុណ x យកអថេគុណអថេយកអក្សរគុណសអាលេខគុណលេខអញ្ចឹងណាអញ្ចឹងបាន x ការ៉េ 8x ការ៉េនេះចម្លើយវាអីទៀតឡូវទុំខលឿនហើយមានអីយើងមានអត់មានអីបាក់ហ៎គុណជាមួយនឹងដក 8x មេគុណគុណមេគុណអថេគុណជាមួយនឹងអថេអញ្ចឹងមេគុណណាមេគុណលេខម៉ានឥឡូវឆ្លើយមកពីហ្នឹងពីកន្សោមហ្នឹងលេខមេគុណនេះអានេះលេខមេគុណលេខម៉ានឆ្លើយលេខមេគុណលេខ4ចាអានេះលេខមេគុណលេខម៉ានឆ្លើយមិនលេខ8ទេណាលេខមេគុណមិនលេខ8ទេលេខមេគុណគឺលេខដក8លេខមេគុណគឺលេខដក8អញ្ចឹងមានន័យថាយកគុណយក4គុណនឹងដក8 4គុណដក8មេគុណគុណមេគុណ4គុណដក8 4គុណដក8ឃើញដកម៉ាន4គុណដក8ឃើញដក32អថេគុណមកអថេx គុណអថេ x ដូចនេះហើយ x ការ៉េស្រួលទេអូនស្រួលទេសល់2ខ្ទង់ចំក្រោយមិនដែរទៅខ្លួនអាចកើតអត់
តិចឃើញអានេះលោកអានេះមានសញ្ញាអានឹងយើងរៀនចំនួនគុត relative យើងចេះហើយកាលណាមានសញ្ញានៅក្បែរគ្នានេះសញ្ញាបូកឲ្យដកហ្នឹងអានឹងគេហៅថាឲ្យយើងសម្រួលសញ្ញាបូកដកបូកនៅដកមានថាបូកគុណដកសញ្ញាពីរហ្នឹងគុណចូលគ្នាសញ្ញានៅទន្ទឹមគ្នាហ្នឹងចំនួនគុត relative យើងរៀនហើយដកសញ្ញាដកនៅជាប់ជាមួយនឹងសញ្ញាដកអញ្ចឹងអាហ្នឹងវាคล้ายទៅជាបូកសញ្ញាបូកហើយនឹងបូកហ្នឹងវាទៅជាបូកអានេះទៅជាបើចិត្តស្មើទៅជាបូកដល់ពេលអាមួយដកអាមួយបូកណាអញ្ចឹងវាចេញដកអាមួយបូកអាមួយដកអញ្ចឹងវាចេញដកនៅពេលណាចេញដកនៅពេលដែលមានសញ្ញាផ្ទុយគ្នានៅពេលសញ្ញាផ្ទុយគ្នាសញ្ញាពីរហ្នឹងផ្ទុយគ្នាខុសគ្នាសញ្ញាខុសគ្នាចេញដកសញ្ញាខុសគ្នាចេញដកសញ្ញាដូចគ្នាចេញបូកសញ្ញាដូចគ្នាចេញបូកដកទាំងពីរដូចគ្នាវាចេញបូកទាំងពីរដូចគ្នាចេញបូកហ្នឹងណាអាហ្នឹងរូបមន្តចងចាំសញ្ញាយើងរៀនរួចហើយណាកាលតាំងពីមេរៀនទី3ចំនួនគុត relative ហ្នឹងណាតោះចឹងអាហ្នឹងចឹងកន្លែងហ្នឹងគាត់ថាសេកន្លែងហ្នឹងចឹងលោកគ្រូទៅសេសម្រួលកន្លែងហ្នឹងតិចឲ្យតិចហើយយើងបន្តខ្លួនឯងបន្តចម្លើយលឹះគ្រូដាក់ង 8x បូកជាមួយនឹងដក 7x អញ្ចឹងស្មើបន្តិចទៅស្មើ 8x ដកនេះណានេះចេញដក 7x អញ្ចឹងស្មើទៅចម្លើយវាហើយមិនដែរអូនតុងច 10x បូក 23x អញ្ចឹងស្មើបូកតែមេគុណថាមកទៅទេថាយកហើយលើហើយអានេះក៏អញ្ចឹងដែរមានអីទេមើលតែមាត់មើលតែភ្នែកមើលទៅដឹងហើយមិនបាច់ចាំគូកងអីច្រើនទេណាអញ្ចឹងមិនដែរអូនអូខេប៉ុណ្ណឹងនេះទុកឲ្យពីសម្រាប់ឲ្យលោកគ្រូណោះងាយ easy ណាធ្វើចូលរួមធ្វើមើលទាំងអស់គ្នាណាមើលបើមិនយល់មើលសារឡើងវិញឲ្យរៀនធ្វើផងណាមើលបដាធ្វើបដាស្ដាប់សំដីលោកគ្រូនិយាយគ្រប់ម៉ាត់ណាគ្រប់ពាក្យគ្រប់ម៉ាត់ហ្នឹងអូនយល់ហើយអញ្ចឹងប៉ុណ្ណឹងចឹងណាសង្ឃឹមថាបងអូននឹងយល់ហើយអាចធ្វើបានណាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយ